ប្រិមត្តបងប្អូនកីឡាករគុនខ្មែរនៅឯទឹកដីប្រទេសជប៉ុនថ្លឹងទម្ងន់រួចហើយបាទប្រកួតថ្ងៃស្អែកប៉ុន្តែកីឡាករគុនខ្មែរដែលប្រកួតនៅក្នុងស្រុកខ្មែរដែលនឹងធ្វើនៅទឹកដីស្វាយរៀងបាទក៏ថ្លឹងទម្ងន់រួចដែរបាទក្នុងនោះគូឯកគឺអង្គរៈដែលមកជំនួសព្រំសំណាងការមកជំនួសរបស់អង្គរៈអាចថារងថ្មបាក់ផងក៏មិនដឹងដែរប៉ុន្តែយ៉ាងណាក៏សង្ឃឹមថាការហ្វឹកហាត់ការខំប្រឹងប្រែងរបស់អង្គរៈបាននឹងធ្វើបានល្អហើយអង្គរៈបាទគាត់បាននិយាយថាមកប្រកួតនេះគាត់នឹងតាក់ចិត្តហ្វេនតាក់ចិត្តប្រិមិត្តបងប្អូនតាក់ចិត្តអ្នករៀបចំបាទតាក់ចិត្តម្ចាស់ឧបត្ថម្ភកម្មវិធីឲ្យ Game Search ឲ្យទទួលយកការប្រកួតរបស់គាត់បន្តទៀតបាទព្រោះថាគាត់ធ្លាប់ជាអ្នកខ្លាំងក្នុងចំណោមអ្នកខ្លាំងប៉ុន្តែបច្ចុប្បន្នស្បោយការប្រកួតមែនទែនបាទប្រហែល3ខែបានមកប្រកួតអីចឹងទៅមកពេលខ្លះក៏អត់មកអញ្ចឹងធ្វើអាជីវភាពរបស់គាត់ពិបាកតែយ៉ាងណាបាទសំខាន់លើខ្លួនឯងបាទសិននិយាយយើងវាយឲ្យជក់ចិត្តឲ្យល្អមើលបាទគ្មានណាមិនចង់បានទេដូចពេជ្រសម្បត្តិអញ្ចឹងប្រើគ្រប់ការប្រកួតរបស់សម្បត្តិតែជាគូដល់ជក់ចិត្តបាទអញ្ចឹងអ្នកណាដែលមិនចង់បានហើយតម្លៃខ្លួនក៏បានច្រើនទៀតឥឡូវនេះបានច្រើនមែនទែនណាសម្បត្តិមកគូទៀតរឿងសុភ័ណ្ឌបាទប៉ះនៅកីឡាករម៉ូរ៉ូកូបាទម៉ូរ៉ូកូក៏ឈ្មោះថាអាប់ដាឡាសអារ៉ាប់បាទអាប់ដាឡាសហ្នឹងខ្ពស់បាទអញ្ចឹងរឿងសុភ័ណ្ឌបាទប៉ះអ្នកខ្ពស់ទៀតហើយហើយជួចត់មករយៈក្រោយមកតាំងពីចាញ់លួចាវមកចាញ់កីឡាករចិន2អ្នកបន្តគ្នាបាទយ៉ាងណារឿងសុភ័ណ្ឌបាទគាត់ខំពង្រឹងការហ្វឹកហាត់មែនទែនមករយៈនេះគឺមកហាត់ជាមួយនឹងបាទលោកសេមុនថែនហើយសមជាមួយនឹងចាន់រតនាបាទចាន់រតនាប្រកួតនៅថ្ងៃទី8នៅទឹកដីខេត្តសំរាបហើយរឿងសុភ័ណ្ឌគឺប្រកួតនៅថ្ងៃស្អែកស្អែកបាទថ្ងៃស្អែកថ្ងៃអាទិត្យបាទហើយគីមូរ៉ាគឺអាប៉ះកីឡាករថៃបាទថៃក៏ឈ្មោះថាអាដេតឆាវលីតបាទដេតឆាវលីតនេះដូចជាមួយថ្មីអត់ដែរឃើញមកទេបងប្អូនបាយកីឡា6មកប្រកួតទៀតបាទលន់បញ្ញាបាទលន់បញ្ញាប៉ះនឹងកីឡាករតូគីបាទនៅក្នុងតារាងគឺលន់បញ្ញាជាគូឯកបាទលន់បញ្ញាវាយគូទី6ហើយតារាងមុនព្រមសំណាងវាយគូឯកតែឥឡូវនេះឃើញលន់បញ្ញាវាយគូឯកមកវាយកីឡា65ជាមួយនឹងកីឡាករស៊ីនឌីស៊ីមីសាសបាទជនជាតិតូគីបាទតូគីនេះធ្លាប់ចាញ់រឿងសុភ័ណ្ឌឥឡូវនេះប៉ះលន់បញ្ញាអញ្ចឹងមានថាគេទម្លាក់កីឡាមកវាយជាមួយនឹងលន់បញ្ញាការប្រកួតនេះខ្ញុំជឿជាក់ថាលន់បញ្ញានៅតែធ្វើបានល្អសម្រាប់ការប្រកួតបោះរឿងសុភ័ណ្ឌហានិភ័យអាយុទៅអត់ស្គាល់ដៃគូរបស់រឿងសុភ័ណ្ឌបាទមិនដឹងថាយ៉ាងណាអត់បានស្រាវជ្រាវប៉ុន្តែឃើញនៅរូបរាងសាច់ដុំអីមមមួនអញ្ចឹងរឿងសុភ័ណ្ឌអាចហានិភ័យផងព្រោះមករយៈក្រោយគាត់ធ្លាប់តវាយគេប៉ាំងវាយដល់ពេលវាយគេទៅដូចជាអត់ទៅឈឺកណាត់ដៃគាត់រៀងស្រាលមករយៈក្រោយបាទអញ្ចឹងបើសិនជាដៃគាត់ធ្ងន់ស្អែកគឺបាទគាត់ភាគមានភាគរយឈ្នះមួយទៀតគឺពេជ្របន្សិតបាទពេជ្របន្សិតដូចបងប្អូនបានដឹងថាអាយយើងបានថាក្បាច់ស្នៀតគឺលើសសម្បត្តិតែគាត់សុខភាពគាត់មិនណយផលគឺគ្រូផានថាដូចជាខ្សោយកម្លាំងការវឹកហាត់អត់បានគ្រប់គ្រាន់យ៉ាមែនអត់បានគ្រប់គ្រាន់នេះគឺអត់បានដិតដល់នៅសារតែសុខភាពបាទមិនណយផលតែបុនសិតនៅតែធ្វើបានអស់មករយៈក្រោយ6ប្រកួតដូចជាមិនដែរចប់ទឹកណា6ប្រកួតអាចចប់ទឹកទេ
គឺគាត់ឈ្នះទឹក1ទឹក2ទឹក1ទឹក2ប៉ុន្តែបើឈ្នះទឹក1ទឹក2ញឹកពេកក៏អាចថាធ្វើកម្លាំងខ្សោយដែរព្រោះអាឡាយយត្រាក៏ធម្មតានិយាយថាពេលដែលប៉ះកីឡាករខ្សោយខ្សោយវាយទៅយើងអត់មានសູ້ទេប្រមាខ្លួនឯងទេតែប៉ះអ្នកខ្លាំងវាតឹងធ្វើឲ្យយើងនឹងកានសູ້កានសູ້កានសមត្ថភាពដែរតែគូនេះណាប៉ះចិននេះចិនអត់ស្គាល់ដែរបងប្អូនមកចិននេះដូចជាមិនបានទេមកជួយចាក់លើពេកមិនសត់ទៀតទេមកអញ្ចឹងភាកច្រើនមកកម្មវិធីនេះឲ្យថាខ្មែរយើងមានភាគរយច្រើនមែនទែនមកគូទៀតមកគឺរិនដេវីតបាទដេវីតបងប្អូនកាឡូហុកដែរជាមួយនឹងកីឡាករចិនមកចិនឈ្មោះថាអាស៊ីនយិនជីមកអាស៊ីនយិនជីមកគូនេះអាចនឹងរិនដេវីតទៀតដែរបាទអញ្ចឹងបាទសំខាន់ចាញ់ឈ្នះឲ្យតែល្អមើលហើយរិនដេវីតបាទប្រហែលប្រាប់បងប្អូនមិននឹងជួបកីឡាករគុណខ្មែរកាឡូហុកម្នាក់សុកធីក៏នឹងជួបកីឡាករគុណខ្មែរកាឡូហុកម្នាក់អញ្ចឹងពីរអ្នកនេះបាទសិតតែត្រូវធ្វើការធ្ងន់ហើយគេថាស្វែងរកជើងខ្លាំងក្នុងចំណោមអ្នកខ្លាំងក្នុងកាឡូហុកខ្ញុំតែនឹងនិយាយថាកាឡូហុកនេះបើសិនជាចាប់បាន8អ្នកដាក់វល់ជុំអីវាយយកអីមួយធំនឹងថាល្អប៉ុណ្ណាទេហើយដោយឡានបោះដែលគេដាក់ឈ្មោះឈុតត្រៃអន្ធងហើយវ៉ាន់ថងតារោតបានអញ្ចឹងអញ្ចឹងមិនគិតច្រើនទេបបួលគ្នា8អ្នកយកវ៉ាន់ថងលេងដែរទៅឲ្យដឹងពីសមត្ថភាពរបស់កីឡាករផងដឹងថាណានាជាជើងខ្លាំងក្នុងចំណោមកាឡូហុកផងអញ្ចឹងខ្ញុំគាត់បានគិតទេតែរឿងនេះអត់អាចកើតឡើងទេបាទជឿថា 100% គឺអត់អាចកើតឡើងទេបងកីឡាករដឹងតាហ៊ានតែកម្មវិធីច្រើនបើសិនជាក្នុងស្រុកខ្មែរមិនសូវមានកម្មវិធីប្រហែលជាអាចតែឥឡូវនេះ sponsor គឺទាញបាទទាញកីឡាករយើងអញ្ចឹងបានចេះមកពាក្យក្នុងចិត្តខ្ញុំគឺ BA ច្រើនពេកទៅពេលដែលគេឲ្យប្រាក់ខែទៅកាន់កីឡាករធ្វើឲ្យការប្រកួតរបស់កីឡាករអាចថារៀងរដ្ឋបិតដែរពេលដែលទៅប្រកួតអូទៅណា BA 1គាត់ស៊ីប្រាក់ខែគេអញ្ចឹងពេលដែលឃើញ BA ខ្លួនទៅវាយក្នុងកម្មវិធីគេដូចជាគាត់មិនសូវសប្បាយចិត្តដែរតែយ៉ាងណាបើសិនជាអាចបើកចិត្តឲ្យទៅលាយប្រកួតលក្ខណៈវល់ជុំហើយ BA ហ្នឹងក៏បាទផ្សព្វផ្សាយផលិតផលរបស់គេទៅពេលតែប្រកួតក្នុងកម្មវិធីមួយគឺកុំប្រម៉ូតកម្មវិធីផលិតផលផ្សេងអីក៏ល្អដែរនេះចូលរួមទាំងអស់គ្នាដើម្បីផ្សព្វផ្សាយគុណខ្មែរដឹងថាម្ចាស់ឧបត្ថម្ភគឺចំណាយថវិកាច្រើនប៉ុន្តែក៏ត្រូវយោគយល់គ្នាដើម្បីគុណខ្មែរដែរព្រោះម្ចាស់ឧបត្ថម្ភមួយទោះបីធ្វើដើម្បីផលិតផលខ្លួនឯងប៉ុន្តែក៏ចូលរួមផ្សព្វផ្សាយគុណខ្មែរបាទទាំងអស់គ្នាអញ្ចឹងបាទអត់មានអីច្រើនទេខ្ញុំគិតថានឹងចូលរួមផ្សព្វផ្សាយគុណខ្មែរឲ្យបានទូលាយបាទជាងនេះតែរាល់ថ្ងៃឃើញថាគឺល្អប្រសើរមិនមែនមានថារដ្ឋបတ်អីទេគ្រាន់តែថាកីឡាករខ្លះដូចជាមិនបានទៅប្រកួតក្នុងកោះផ្សេងអីចឹងទៅតែបើសិនជាអាចបើកឲ្យទូលាយបានប្រកួតវល់ជុំក៏ល្អដូចអាសាពន្ធកំពុងតែធ្វើចឹងបាទគឺធ្វើតែចៅក្រមគឺអាចប្រកួតអាចប្រកួតអីអាចធ្វើការវល់ជុំបាទមិនមែនមាននៅតែក្នុងសង្វៀនមួយទៀតទេបាទចឹងអត់មាននិយាយច្រាស់ទេបងប្អូនខ្ញុំតែនិយាយថានិយាយច្រាស់ខុសច្រើនអរគុណបាទជូនពរកីឡាករយើងបាទបងប្អូនឆ្នះឆ្នះហើយជូនពរបងប្អូនដែលកំពុងតែទស្សនានេះសុខភាពល្អទាំងគ្នាតែកុំភ្លេចថែរក្សាសុខភាពផងអរគុណ